អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីច្បាស់100%ហើយក្រោយមានដំណឹងចចាមអារាមថាខេមរៈស្រីមុនចូលផលិតកម្មកឡាក់ស៊ីពេលនេះម្ចាស់ខ្លួនចេញមុខបញ្ជាក់ច្បាស់ច្បាស់ថាចាថាតើលោកខេមរៈស្រីមុនបានបញ្ជាក់បែបណាថានឹងចូលផលិតកម្មកឡាក់ស៊ីឬមួយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា នៅកាលពីប្រហែលថ្ងៃកន្លងទៅនេះពិតជាមានការភ្ញាក់ផ្អើលមិនស្ទើរបន្ទាប់ពីមានរូបភាពជាច្រើនសន្លឹករបស់កម្ពូលតារាចម្រៀងប្រចាំផលិតកម្មហុងមាសគឺលោកខេមរៈស្រីមុនបានថតជាមួយនឹងម្ចាស់ផលិតកម្មកឡាក់ស៊ីណូវ៉ាត្រាលោកអុកញ៉ាវ័យក្មេងលេងណូវ៉ាត្រាយ៉ាងណាមិញចំពោះរូបភាពដែលត្រូវបានចែកចាយទៅលើបណ្ដាញសង្គមនោះ គឺបានធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនមិនត្រឹមតែប៉ុណ្ណោះថែមទាំងផ្ទុះការសង្ស័យថែមទៀតផងដែរថាលោកនឹងចេញពីផលិតកម្មហុងមាសទៅចូលរួមជាមួយផលិតកម្មកឡាក់ស៊ីណូវ៉ាត្រាប៉ុន្តែនេះគ្រាន់តែជាការសង្ស័យរបស់មហាជនប៉ុណ្ណោះជាមួយគ្នានេះផងដែរបន្ទាប់ពីបានផ្ទុះការសង្ស័យពីសំណាក់អ្នកគ្រប់គ្រងនិងមានសារព័ត៌មានបានចុះផ្សាយជាហូរហើយពេលនេះត្រូវបានម្ចាស់ខ្លួ
កស្រាយតាមរយៈអង្គភាពសារព័ត៌មានរបស់សបៃនៅមុននេះបន្តិចពាក់ព័ន្ធជាមួយនឹងរូបថតរបស់លោកនិងលោកអុកញ៉ាលេងនវត្រាយ៉ាងដូចនេះថារូបថតដែលបានបង្ហាញនោះគឺជាការពិសារអាហារសាមគ្គីរវាងរូបលោកជាមួយនឹងក្រុមការងារផ្នែកអចលនទ្រព្យរបស់ក្រុមហ៊ុនលោកអុកញ៉ាលេងនវត្រាប៉ុណ្ណោះមិនពាក់ព័ន្ធនឹងការងារសិល្បៈឡើយលោកបញ្ជាក់ថាក្រៅពីចម្រៀងលោកមានសិទ្ធិរកស៊ីផ្នែកអចលនទ្រព្យជាមួយអ្នកណាក៏បានខេមរៈស្រីមុននិយាយថាយើងនិយាយតែពីរឿងរកស៊ីផ្នែកអចលនទ្រព្យទេយើងមិនបាននិយាយរឿងកុងត្រាចម្រៀងអីទេព្រោះបច្ចុប្បន្នខ្ញុំជាបុគ្គលិកពេញសិទ្ធិរបស់ហងមាភ្លាមនោះសារព័ត៌មានសបៃក៏បានសួរទៅថាចុះទៅថ្ងៃអនាគតបងអាចនឹងបដូរផលិតកម្មដោយបងប្រៀបស្វាត់ដែរឬយ៉ាងណាលោកខេមរៈស្រីមុនតបថារឿងអនាគតយើងកំទាន់អាចនិយាយពីវាយើងមិនអាចគូសវាវាបានមុននោះទេតារាចម្រៀងប្រុសលំដាប់កំពូលប្រចាំនៅផលិតកម្មរស្មីហងមាសលោកខេមរៈស្រីមុនបញ្ជាក់ម្ដងហើយម្ដងទៀតថាបច្ចុប្បន្នរូបលោកមានកុងត្រាជាមួយហងមាសហើយជាបុគ្គលិកពេញសិទ្ធិរបស់ហងមេទីនដូច្នេះរឿងផ្លាស់ប្ដូរផលិតកម្មនៅពេលនេះនឹងមិនអាចធ្វើទៅរួចឡើយចាបន្ទាប់ពីឃើញរូបភាពជាច្រើនសន្លឹកនេះផុសនៅក្នុងបណ្ដាញសង្គមអំពីការញ៉ាំអាហារជុំគ្នារវាងលោកខេមរៈស្រីមុនជាមួយនឹងអុកញ៉ាវ័យក្មេងលេងនវត្រាបានធ្វើឲ្យមហាជនជាច្រើនមានការសង្ស័យថាលោកខេមរៈស្រីមុននឹងចូលទៅក្នុងផលិតកម្មក្លាក់ស៊ីដូចនឹងលោកប្រៀបស្វាត់ដែរប៉ុន្តែនេះគ្រាន់តែជាការជួបជុំពិសាអាហាររួមគ្នាក្នុងនៃពិភាក្សាការងាររកស៊ីអចលនទ្រព្យតែប៉ុណ្ណោះមិនមែនជជែកវែកញែកគ្នារឿងកុងត្រាផលិតកម្មឬក៏ការចូលទៅជ្រឿងផលិតកម្មណានោះឡើយចានេះគឺជាការបញ្ជាក់ច្បាស់ពីសំណាក់លោកខេមរៈស្រីមុនផ្ទាល់ចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា